សួស្តីបងចាសួស្តីបងអូនមើលក្នុងសួនកាធំចំនួនរីស្រងងចាតើស្រងជីវាអូនប្រាថ្នាបុប្ផាវហេតុណាប្រាប់មកនោះឡងរៀបបងបេះជូនមាសមេប្រាំភ្លៀមមកមានស្នាយកុំឆ្លើយថាទេណាស្រីព្រួយឲ្យស្គងមិនថ្វីចាំប្រងបេះជូននួនឡងរួញហើយរៀបបងសុំសំណងវិញហើយណាស្នួនចង់បានសំណងអមសងវិញក្រុមចំនួនស្រឡាញ់កាវៃស្គួនសំប្រាំបនបេះជូនភ្លៀមតាអើយឲ្យកាស្រឡាញ់តែការំដួលតើស្រស់នេះមើលអូនព្រមទទួលបែងអើយទេនេះណែរំដួលសមងទទួលយកទៅថាចង់តែកុំបោះបង់ពេលការនំអសម្រស្នេហ៍កុំព្រួយកុំភ័យកាស្រីក្របជាងគេពិនជាមិនចោលទេត្រង់ថារហូតតទៅអើយកាអើយកាស្រឡាញ់តែកាក្នុងនាយើងពីអង្គាបបួលគ្នាទៅឡើងខាងសួនចង់ស្គាល់ដល់ខាងសួនអូនឯងស្គាល់ឡើងចង់ស្គាល់ទេបងបងតផងតើឡើងអស់គ្នាចង់ដឹងចង់ឃើញថាសบายយ៉ាងណាទៅណាតាមសួននៅណាចេះអូនស្គាល់អត់អត់ស្គាល់ទេបងតាមសួននៅណាផងអស្គាល់ណាំបងតផងអូខេនេះណែរំដួលសំបងធោទួលយកទៅថាចង់តែកុំបោះបង់ពេលការនំអសម្រស្នេហ៍កុំព្រួយកុំភ័យកាស្រីក្រអូបជាងគេពិនជាមិនចោលទេខ្ញុំថារហូតតទៅអើយកាអើយកាស្រឡាញ់តែកាក្នុងងារយើងពីអង្គាមកបួលគ្នាទៅលេងតាមសួរបាទអរគុណ